សូមស្វាគមន៍ប្រិយមិត្តមកកាន់សៀវភៅមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ឋានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយព័ន្ធកិច្ច Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅវគ្គការផ្ដល់គុណតម្លៃដល់កូនឪពុកម្ដាយខ្លះដាក់ទណ្ឌកម្មចំពោះខ្លួនឯងដោយនិយាយថាតើយើងខុសត្រង់ណាខ្លះតើកូនយើងប្រព្រឹត្តអំពើនេះដូចម្ដេចបានឬថាតើយើងបានធ្វើអ្វីខុសទោះបើពួកគាត់មិនបានធ្វើអ្វីខុសក៏ដោយកូនប្រុសឬកូនស្រីរបស់ពួកគាត់គ្រាន់តែបដិសេធមិនចុះចូលនឹងព្រះហឫទ័យនៃព្រះជាម្ចាស់ដោយចិត្តមានះរបស់ពួកគេតែប៉ុណ្ណោះការបដិសេធបែបនេះក៏បានកើតមានឡើងចំពោះកូនប្រុសរបស់អ្នកផ្សាយដំណឹងល្អជនជាតិអាមេរិកឡាទីនដ៏ល្បីល្បាញម្នាក់ឈ្មោះលូវីសប៉ាឡាវហើយកូនប្រុសរបស់លោកឈ្មោះអេនឌ្រូកាលនៅវ័យកំឡោះអេនឌ្រូបានបដិសេធព្រះជាម្ចាស់ពីព្រោះគេយល់ឃើញថាគ្មានអ្វីមួយនៅក្នុងជីវិតរបស់ឪពុកម្ដាយដែលគោរពកោតខ្លាចព្រះជាម្ចាស់អាចបំបែកគេចេញពីព្រះជាម្ចាស់បានឡើយតាមរយៈសៀវភៅដែលមានចំណងជើងថា The Secret of the Fall របស់លោកអេនឌ្រូបានមានប្រសាសន៍ថាគ្មានអ្វីមួយនៅក្នុងជីវិតរបស់ឪពុកម្ដាយគេអាចបំបែកគេចេញពីព្រះជាម្ចាស់បានឡើយហើយឪពុកម្ដាយគេតែងតែនៅជាមួយនឹងគេជានិច្ចហើយគាត់ក៏បានទទួលយកទំនួលខុសត្រូវពេញលេញចំពោះអ្វីដែលគាត់បានធ្វើដោយពន្យល់ថាខ្ញុំបានដើរចេញពីផ្លូវរបស់ខ្ញុំដើម្បីស្វែងរកមាគ៌ានៃជីវិតថ្មីមួយទៀតនិយាយដោយស្មោះត្រង់ទៅឪពុកខ្ញុំជាមនុស្សស៊ីវិល័យរឹងមាំនិងគួរឲ្យគោរពបំផុតមានមនុស្សជាច្រើនស្រឡាញ់គាត់ហើយនោះប្រហែលជាអ្វីដែលខ្ញុំចង់បានសម្រាប់ជីវិតរបស់ខ្ញុំដែរពីមុនខ្ញុំគ្រាន់តែបានជ្រើសរើសយកផ្លូវចម្លែកមួយដើម្បីឲ្យខ្ញុំអាចព្យាយាមសម្រេចតាមផ្លូវនោះប៉ុន្តែនៅពេលដែលខ្ញុំបានដឹងថាខ្ញុំនឹងមិនដែលទទួលបានការគោរពពីមនុស្សនៅជុំវិញតាមរបៀបនេះឡើយតែការដឹងខ្លួននេះគឺហួសពេលណាស់ទៅហើយនៅពេលខ្ញុំគិតថាខ្ញុំបានទទួលការគោរពនោះគ្រាន់តែជាការគោរពតែសម្បកក្រៅប៉ុណ្ណោះឪពុកម្ដាយរបស់ខ្ញុំមិនដែលចុះចាញ់ក្នុងការរក្សាទំនាក់ទំនងរបស់យើងនោះទេគឺពួកគាត់តែងតែយកចិត្តទុកដាក់ចំពោះខ្ញុំនាំឲ្យខ្ញុំអាចមើលឃើញសេចក្តីស្រឡាញ់របស់ពួកគាត់ចំពោះខ្ញុំទោះបីខ្ញុំមិនបានឲ្យតម្លៃចំពោះសេចក្តីស្រឡាញ់នេះក៏ដោយនៅទីបំផុតអេនឌ្រូដូចជាកូនពៅវង្វេងដែលព្រះយេស៊ូវមានបន្ទូលបានត្រឡប់មករកជំនឿនិងឪពុកម្ដាយខ្លួនវិញដែរអ្នកដឹកនាំគ្រីស្ទបរិស័ទល្បីល្បាញម្នាក់ទៀតឈ្មោះ John Piper ជាអ្នកផ្សាយដំណឹងល្អនិងជាគ្រូគង្វាលដ៏គួរឲ្យគោរពម្នាក់ហើយភរិយារបស់គាត់ឈ្មោះ Noel ពួកគាត់បានឆ្លងកាត់ការលំបាកមួយនៅពេលដែលកូនប្រុសរបស់ពួកគាត់ឈ្មោះ Abraham បានសម្រេចចិត្តថាផ្លូវដែលឪពុកម្ដាយរបស់គេដើរតូចចង្អៀតពេកមានដែនកំណត់ពេកហើយតឹងតែងជ្រុលផងនាំឲ្យគេបែរខ្នងដាក់ព្រះជាម្ចាស់នៅក្នុងកិច្ចសម្ភារមួយជាមួយទស្សនាវដ្ដីគ្រីស្ទបរិស័ទឈ្មោះ Christianity Today លោក Piper បានមានប្រសាសន៍ថា
រយៈពេល1ឆ្នាំដែលកូនប្រុសរបស់ខ្ញុំបានដើរចេញពីព្រះជាម្ចាស់ហើយគេព្យាយាមធ្វើឲ្យរូបគេល្បីឈ្មោះក្នុងរាងកសាលដោយប្រកបមុខរបរជាអ្នកលេងគ្វីតានិងជាអ្នកចម្រៀងគេព្យាយាមធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីបំផ្លាញខ្លួនឯងប៉ុន្តែពួកយើងបានអធិដ្ឋានឲ្យកូនប្រុសរបស់យើងឥតឈប់ឈរដោយសង្ឃឹមថាគេនឹងមិនធ្វើឲ្យនារីណាម្នាក់មានផ្ទៃពោះឬរៀបការជាមួយមនុស្សខុសជាដើមតើអាប់រ៉ាហាំបានស្ដីបន្ទោសដល់ឪពុកម្ដាយរបស់ខ្លួនចំពោះការរស់នៅបែបជីវិតសាមញ្ញៗមិនស៊ីវិល័យឬគិតថាខ្លួនគេមិនសូវសំខាន់ដោយពន្ធកិច្ចរបស់ឪពុកម្ដាយខ្លួនគាត់មិនបានបន្ទោសសោះឡើយហើយគាត់បានពន្យល់ថានេះជាការសម្រេចចិត្តទាំងស្រុងរបស់គាត់តែប៉ុណ្ណោះមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនៅក្នុងវគ្គការផ្ដល់គុណតម្លៃដល់កូនសូមស្លេះត្រឹមប៉ុណ្ណេះសិនចា៎មេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ឋានផលិតសៀវភៅប្រភពប្រាជ្ញានាំជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិចាសូមរំលឹកថាអាចកំបាំងនៃការចិញ្ចឹមបីបាច់កូនដ៏មានជោគជ័យវាមានកិច្ចការតិចតួចទេដែលត្រូវធ្វើជាមួយកូនប៉ុន្តែមានកិច្ចការជាច្រើនវិញដែលត្រូវធ្វើជាមួយឪពុកម្ដាយយើងនឹងជួបគ្នាពេលក្រោយសម្រាប់វគ្គបន្តសូមព្រះប្រទានពរ